ព្រះអង្គបរមគ្រូនៃយើងនឹងព្រះអង្គទៅនឹងត្រាស់ដឹងស្មងថ្មីព្រះអង្គមានកិច្ចការងារយ៉ាងណាកិច្ចការងារយ៉ាងណាខ្លះធ្វើនៅក្នុងវសាទី1ហ្នឹងដោយត្រួតត្រាតែលោកម្ចាស់អង្គគ្រូតែមាច់បានរតនេសម្ដែងឲ្យថាវសាទី1ដែលព្រះពុទ្ធអង្គមានកិច្ចឲ្យត្រូវធ្វើហ្នឹងគឺបានប្រោសបញ្ចវគិជាព្រះអរហន្ត បន្ទាប់អំពីព្រះអង្គគឺប្រាំព្រះអង្គនឹងបានត្រាស់ដឹងនៅអនុត្រាស់ដឹងនៅពធัวជាសាវៈដំបូងគេបំផុតគឺអញ្ញាកោដញ្ញៈថ្ងៃបន្ទាប់មករោទី 3 4 ហើយបន្ទាប់ទៀតកិច្ចបន្តទៀតហ្នឹងគឺព្រះពុទ្ធអង្គបានប្រោសប្រទានបធัวជាធម្មមីកថាតកតិនជាមួយនឹងអានឹងយើងរតនាយកមកសម្ដែងឲ្យបន្តយើងសារដើមតិចតិចណាលោកគ្រូដោយកាលពីមុនយើងបានសម្ដែងជាមួយលោកម្ចាស់ហ៊ឿនសវណ្ណារាលោកម្ចាស់អុកអៀងមួនកាលប្រមាណថ្ងៃមុនហ្នឹងគឺថាធัวណាដែលប្រយោគព្រមទាំងពមេតាប្របីតានិងភរិយារបស់ប្រយោគបានសម្ដែងមគ្គផលហ្នឹងយើងបានអត្ថាធិប្បាយវិញញែកឲ្យញោមញាតនិងកណាបានយល់ហើយគ
ពុទ្ធអង្គបានហើយនឹងឲ្យពមីប្របីដាពេលហ្នឹងបានជាប្រសោតតបាន បកលមានភ័ព្ទដល់អស្ចារ្យបានជួបព្រះពុទ្ធអង្គហើយបបិតានឹងក៏បាននិមន្តព្រះសម្មាសម្ពុទ្ធថាក្នុងថ្ងៃស្អែកនៅក្នុងគេហដ្ឋានរបស់គាត់នឹងរៀបចំខាតនិយៈភោជនយាហាដើម្បីនិមន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះយុជាបច្ឆាសមណៈដើម្បីទទួលភ័ព្ទចាក់គ្រូដល់ពេលព្រឹកព្រលឹមឡើងព្រះអង្គដណ្ដប់ស្បង់ស្បាយត្រៃចីវរមានសង្ឃៈដីមានបាត្រជាដើម រួមជាមួយនឹងបយុជាបច្ឆាសមណៈបានព្រះអង្គជាងនឹងបយុជាបច្ឆាសមណៈបានទៅទទួលភ័ព្ទបច្ឆាសមណៈបានធ្វើផតកិច្ចរួចរាល់ហើយទៅព្រះអង្គសម្ដែងអនុពពីកថានឹងអរិយសច្ចៈ 4 ដែលបានសម្រេចមគ្គផលហើយជាឧបាសិកាដំបងគេនៅក្នុងព្រះពុទ្ធសាសនានៃយើងហើយបន្តទៀតមកគឺព្រះសម្មាសម្ពុទ្ធបានប្រោសដល់សម្លាញ់បយុខ 54 ដែលវឹកខាត់បានល្អហើយចាស់គ្រូបានឲ្យចេញផ្សព្វផ្សាយព្រះធម៌នៃវាសាទី1ហ្នឹងគណណាបាទព្រះអង្គសម្ដែងថាចរៈខៈភិក្ខវេចូលភិក្ខុទាំងឡាយដើម្បីត្រៃរង្កាត់តាមច្រករហោដើម្បីទៅសម្ដែងបធัวឬក៏ផ្សព្វផ្សាយបធัวអ្នកទាំងឡាយចូលទៅផ្លូវមួយតែមួយភិក្ខុមុនដំបងនៅជាមាណពធម្មតាទេហើយរឿងហ្នឹងតែកតិនជាមួយនឹងបបាប្រសិទ្ធអតិកោសលពុ ព្រះអង្គបរិជ្ជបុត្រ30ព្រះអង្គហ្នឹងអត់មានអ្នកណាដតីទេគឺកូនគឺជារាជបុត្ររបស់បបាប្រសិទ្ធអតិកោសលជាមួយនឹងស្រីស្នំផ្សេងផ្សេងដូចលោកគ្រូដឹងហើយខ្សាត់នៅសម័យនោះប្រពន្ធសត្តាដូចព្រះសថិតនៃយើងហ្មងដល់
ក៏មានច្រើនដែរមានតាងនាងមគ្គលកាទេវីដែលនាំចេញពីតកូលក្រុងកាថ្វាយព្រះជាហៅថានាងមគ្គលកាដែលមានសម្ដែងរឿងច្រើនណាស់កន្លែងនោះលោកគ្រូនោះដល់សាវត្ថីបានស្រុកសម្ដែងប៉ុន្តែគាត់ថាយើងសម្ដែងត្រូវថាមានរឿងរ៉ាវចឹងរឿងប្រទេសឥណ្ឌាជាប្រទេសមួយដែលប្រកាន់តកូលណាវេទីហើយបងសាបានសិនតិកោសលណាកម្មលិកាបងបងបណ្ណាកណាអត់ច្បាស់គាត់ថាដឹងថានាងនាងមគ្គលកាទេវីនឹងជា ជាអគ្គមហេសីឯកមួយរូបដែរបបបាសិនតិកោសលហើយនឹងមានស្នំផ្សេងផ្សេងទៀតទៅបានបរិយច្បុតទាំង30មុ 30ប្រអងហ្នឹងហើយអឺពេលនោះគ្រាន់ថាបរិយច្បុតនឹងមានគេហៅថាសម័យឡើយថាស្រីស្នែករឿងរឿងខ្លួនអញ្ចឹងគេដើរកសាលនៅសួនលុតសៀនប្រព្រឹត្តធัวជាលោកកៃអីចឹងទៅប៉ុន្តែមានបរិយច្បុតមួយហ្នឹងអត់មាន นางไงอดมีสังสาเองเก๋จังบ้านตะจูลสตรีได้ជាสตรีกาเมียยังหาสมัยนั้นลูกครูជាสตรีรอกนาជាสาวปินีแต่ไม่สาวปินีลําดับผู้โดยเสรีมาเด้นะลูกครูนี่គាត់ថាជាสตรีธรรมดาอันนี้ไม่ใช่สาวปินีลําดับผู้โดยอําเปะปาไลนึงเสรีมาเด้ไอ้ต่อไปเยอะสตรีนั้นมากษัตริย์อุเชียนประพฤติ ធัวជាលោកកៃអញ្ចឹងទៅឡៃតែផ្លេចខ្លួនដោះអភិរណៈដែលជាគ្រឿងតបតែងរបស់ព្រះរាជកុមារនោះទុកមកដុំចូលក្នុងបង្វិចអញ្ចឹងទៅឲ្យស្ត្រីហ្នឹងគេមានស្មោះត្រង់អីជាមួយយើងព្រោះដល់ពេលអញ្ចឹងទៅបានយកបង្វិចទ្របហ្នឹងរត់បាត់អស់ទៅរត់បាត់អស់ដល់ភ្នាក់ឡើងព្រះរាជបុត្រនឹងឆោឡោប្រាប់គ្នាថាអូស្ត្រីដែលនាំមកហ្នឹងបានយកបង្វិចទ្របហើយក៏នាំគ្នារត់ រត់រត់រត់ទៅបានទៅជួបកន្លែងព្រះអង្គកន្លែងហ្នឹងក៏បានទៅចេះនមស្ការឯព្រះអង្គថាបើពិតព្រះអង្គដល់ចម្រើនមានឃើញស្ត្រីស្ដាយអំពីរយៈកៈតោអ្នកចូលរកខ្លួនឯងឬរកស្ត្រីដែលយកបង្វិចទ្របហ្នឹងអញ្ចឹងថាឲ្យដូចរកខ្លួនឯងមិនចង់ស្ដាប់ពធัว จังสตาร์ปทัวร์ทำพระองค์สมัยไอ้รอครูนายอย่างไม่พงบัตรในบังวัดตรอบของไปนั่งก็ถ้าเลิกบัตรตอนรอแนบเซนได้รอครูนายสันแต่พระองค์จับรามสมัยปะทัวร์จังเนี่ยทั้งหลายก็บานยุลตามก็ใส่ในปะทัวร์หรือว่าเปรียสมาสมพุทธบกกลมวยจมนวนก็บานเจี๊ยสาวตาบันบกกลมวยจมนวนก็สับสับตามก็ใส่ทัวร์พระองค์เตอร์เมียนอะไรอย่าสัจจะเมียนเมียติใบอย่างนั้น ไปได้บ้านสมรัชปะทัวหายก็บ้านสมเปรียสมาสมพุทธดังไปสร้างปะพนุนกนองศาสนาหมดโดนเปรียสมาสมพุทธพระองค์ปฏิญเจเอให้ปิขอเนี่ยต่างหลายบ้านบูเจเอให้ปิขอนกนองศาสนาหายก็บ้านสมเลียพระองค์สมวัดปะได้บ้านดังไปปะได้บ้านเนื้อวิปัสสนาครูนไอจะสมเลียพระองค์สมเลียพระองค์เต้าดังไปปะได้บ้านทัวลูกครูปัวต่อมาสมัยพระอรหันต์คือเราเมนกัจเตียน នៅជាសិក្ខាបុគ្គលនឹងគឺនៅមានសិក្សាបន្តស្រាវជ្រាវសិក្សាបន្តអញ្ចឹងអ្នកទាំងអស់នឹងក៏បានលាព្រះសម្មាសម្ពុទ្ធទៅមានដល់ភាសាប្រមាណជាដូច10ជាងភាសាហ្មងអង្គនោះណាដូចជាច្រើនភាសាហើយទៅនឹករលឹកដល់ព្រះសម្មាសម្ពុទ្ធនឹករលឹកដល់ព្រះសម្មាសម្ពុទ្ធទាំង30ព្រះអង្គនឹងបាននិមន្តមកតាមបណ្ដោយផ្លូវ จังบันนั่งตอนเรื่องทันนะน้ำจากรู้ขณะก่อนนึกระลึกปองนะต่อมาสมรัชญาพอลจวนขั้วเลยขณะตอนนึกระลึกปองค่ะยืนตั้งปีบานตะตัวสระทัวแปรสมาสมพุทธสมรัชญาสาวตานสักเตียนาเกียมาเยอะได้บานจูปองเตนึกระลึกไปนังให้เติมจูปุตตะอังสมลงจ่าจำกระดองอริยายมาตัวนะเตียนขณะนึกระลึกสาวไทยขณะ ไปนะก็นะสมที่คนอาสาดำมาเรื่องจังต้องคอยจบเตะตรงนี้ผมแต่สมเลสทำไมเราได้สมใจต้องอยู่ทำเมียแต่ไอ้ชอบมาโซ่ปนังต้องยืนจำดาวตีกรงนะสาวไทยยืนจำโตมีเรื่องราวไอ้คลาดในการนักนองตีกรงนั่งนะนะนะสมรสนี่ยังมันนะจังนักนองอ๋อนาตีตั้งแต่ว่ะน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 ักนองวิลีตีนี่จำกันนานบ้านชูร่วมมันปี ประเทศนบอดระบายยิ่งแตะตรงแต่นั่งแดนใดปุตตภูมิหายจีนเซนนั่นคือประเทศนบอดภาษาตีมวยภาษาตีมวยหายสมัยมาดาวตีกรง
ແລະຕົງຕະເລຄົງກີແດນພົນຈອງឲ្យສໍາແດງອ້ອມອັນປີຕະເລຄົງກີຕາມມີອີ່ຄັກປະຫວັດເລື່ອງລາວແຕກຕົງຕະນັ້ນນາໃຫ້ປະຕໍຕິດນະຄົງຕະເລຄົງກີນັ້ນຍາມມີການບູຊາອີ່ຈັ່ງເຕົ້າໂດຍບານສໍາແດງຮຽບຮອບໂຮຄາຍມາໃຫ້ນາລະໂຮຕໍ່ດອລທານແນ່ຫມໍປີຮອບໃສງໆນາຢູ່ດູສຕຶກຢູ່ຕະພັກນາມີໃສໆຈັ່ງເຕົ້າໃຫ້ກິບໍລົບກຳວິທີມະດອງມະດອງມະນຸດສະດາຮອບແສນແນ່ນໃນ
ຕັກລຽງບາບໃຫ້ປ້ອມຕັ້ງດູດຕັກນັ້ນຢູ່ຕໍ່ຜັກໃນນາຣອດສະກູຈໍຣັດຣອດອີ່ໃສໃສໃນຮອບປ້ອນກິໂລນາໃນຮອບປ້ອນກິໂລປີນັ້ນແຕ່ກໍນະຖາກະນາຈັບອໍຣົມ 1 ແດ່ຕຽກຕົງຕັ້ງນັ້ນປຽມແດ່ມຸດຕັກລຽງບາບນະນາລຽງບາບຈັ່ງ ຈັ່ງມັນພະອົງສົມໄດ້ຖ້າບໍ່ຊັ້ນນະໃນក្នុងຕະເລມួយຕຶກຕະເລກົງກຽນັ້ນລຽງບາບບ້ານມະເລັດຂະດາມກົງແກບໄຕອີ່ເວຮູ້ຈາກອັນປີຂະດາມກແກບບໍ່ເວກើតຊິມະນຸດອໍແມ່ນຖ້າໃນក្នុងແຕ່ຕະເລກົງກຽນັ້ນແດ່ແນ່ຈັ່ງຫັ້ນຈັ່ງລຽງບາບຍັງສໍານົາຖ້າລຽງຈິດຂອງຍັງນະກາຍວິສາວໃຈຍະໄດ້ສະອາດໂດຍກາຍນັ້ນມັນແມ່ນສະອາດໂດຍກາ ប្រដាប់តតែងកាយនឹងគឺជាសុភាពខាងក្រៅក៏ប៉ុន្តែប្រដាប់តតែងចិត្តសុភាពខាងក្នុងនោះគឺថាជំរះនៅលោភៈទោសៈមោហៈឯនេះទេណាហ្នឹងគឺលះនៅលោភៈទោសៈការប្រាថ្នាចង់បានហួហេតុពេកការខឹងហួហេតុពេកណាមោហៈសេចក្តីវង្វេងវង្វាន់នៅក្នុងចិត្តអីអញ្ចឹងអញ្ចឹងតកតងនឹងតលេកុងគីដែរដែលព្រះអង្គសម្ដែងមានឃើញរូបហ្នឹងមានឃើញរូបគេថាព្រាមមួយទឹកហ្នឹងណាມັນឲ្យរហូតទៅដល់ថា ប្រកាន់វណ្ណៈទៅទៀតនៅក្នុងអ្នកចម្បាំងអ្នកគ្រប់គ្រងនគរហើយវណ្ណៈវិជ្ជាវណ្ណៈអ្នកចំនួនហើយវណ្ណៈសូត្រៈហ្នឹងវណ្ណៈថោកទៀតវណ្ណៈច័ន្ទឌីលីបែងចែកតទៀតអ្នកវណ្ណៈទៀតມັນគេអត់ឲ្យមួយទឹកនៅក្នុងទលេហ្នឹងឯងគាត់ឲ្យចលោកចលំដោយថាបកគេអញ្ចឹងណាចលោកចលំសាសនាគេជាអ្នកបរិសុទ្ធជាអ្នកអីអញ្ចឹងហ្នឹងគឺគេប្រកាន់អញ្ចឹងឯងណាអញ្ចឹងបានថាការបរិសុទ្ធនេះមិនមែនបរិ
ចិត្តរបស់ខ្លួនចឹងបានព្រះអង្គសម្ដែងអំពីកម្មណាកម្មមិនវិភាកចតិហើយណបណីតាយៈណាសត្វកម្មនឹងគឺថាបែងចែកសត្វឲ្យពងពួរឲ្យថោកទាបឲ្យល្អឲ្យប្រណិតឲ្យថ្លៃថ្នូរដោយសារតែកម្មណាដោយសារតែកម្មកុសលនិងអកុសលនឹងមែនទេណាអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទខំធ្វើសេចក្តីល្អខំបំពេញបុណ្យមានកសាងវត្តខ្មែរអីជាដើមផ្សេងផ្សេង